ដល់ចុងក្រោយជេដោះឈាមខ្ញុំដើរស្រួលវិញជីបចោះលុតធម្មតាក្បាលក៏បាត់ឈឺចុងតាមិញឯងនិយាយសុំទោសុំទោសរឿងអីខ្ញុំហៅឈ្មោះលោកអបរាជសុំលោកអបរាជដាក់ទោសខ្ញុំទៅចុះឈ្មោះខ្ញុំហេតុអីមិនអាចហៅបានគ្រាន់តែឈ្មោះមនុស្សប៉ុណ្ណោះខ្ញុំសួរលោកហេតុអីក៏ជើងមនុស្សសជើងមុខ នឹងដៃអញ្ចឹងណែខ្ញុំអត់ដឹងទេពីព្រោះវាចេះតែលាក់ខ្លួនចិត្ត